7មនុស្សពិការភ្នែកអុតចង្គៀងមានមនុស្សពិការភ្នែកម្នាក់ពេលដើរនៅលើផ្លូវពេលយប់នៅក្នុងដៃរបស់គាត់តែងតែកាន់ចង្គៀងគោមួយដ៏ភ្លឺអ្នកដតីឃើញហើយឆ្ងល់យ៉ាងខ្លាំងក៏សួរគាត់លោកខ្លួនឯងមើលមិនឃើញហេតុអ្វីក៏កាន់ចង្គៀងគោមដែរមនុស្សពិការភ្នែកម្នាក់នោះនិយាយទាំងសប្បាយចិត្តថាហេតុផលមួយនេះងាយស្រួលខ្លាំងណាស់ខ្ញុំកាន់ចង្គៀងគោមមិនមែនដើម្បីបំភ្លឺផ្លូវខ្លួនឯងទេគឺបំភ្លឺផ្លូវឲ្យអ្នកដតីនិងជួយអ្នកដតីទៅវិញទេនៅក្នុងដៃខ្ញុំកាន់ចង្គៀងគោមអ្នកដតីក៏ងាយស្រួលមើលឃើញខ្ញុំមិនដើរបុកខ្ញុំបែបនេះអាចការពារសុវត្ថិភាពរបស់ខ្ញុំខ្លួនឯងផងហើយក៏ស្មើនឹងជួយអ្នកដតីផងដែរវិធីជោគជ័យអាចកំបាំងរបស់ការរស់នៅគឺស្ថិតនៅលើការលះបង់មានតែមនុស្សដែលមានស្មារតីនឹងការលះបង់ទេទើបអាចទទួលបានជោគជ័យពិតប្រាកដការលះបង់មានតម្លៃជាងទង្វើអ្វីៗទាំងអស់មានទង្វើមួយនេះហើយអ្នកនឹងអាចឈោងទៅរកទីខ្ពស់ដែលមនុស្សលោកប្រងប្រាថ្នាការលះបង់អាចធ្វើឲ្យមើលឃើញនូវសមត្ថភាពដែលមិនគួរជឿអាចកែប្រែវាសនារបស់មនុស្សម្នាក់បានរហូតដល់អាចធ្វើឲ្យមនុស្សដែលគ្មានលុយមួយសេនក្លាយទៅជាមនុស្សដ៏អស្ចារ្យ Subscribe, hate, and share for more.